ហមអីក៏ដល់គ្នាអាលឿងខៀវក៏ដល់គ្នាហើយខៀវក៏ហមក៏ដល់គ្នាដែរបាទជំរាបសួរជំរាបសួរបងប្អូនបាទនេះបន្តពីវីដេអូបាទពីគ្លីបបាទគ្លីបមុនហ្នឹងហើយបាទ EP 2បាទភាគ2ហ្នឹងហើយអឺថ្ងៃនេះចង់មកបាទមកបង្ហាញហ្នឹងហើយពីការកាត់បញ្ចប់វាណាកាត់បញ្ចប់វាឥឡូវខ្ញុំត្រៀមខ្សែភ្លើងពណ៌ឲ្យដូចខ្សែដើមវាហ្នឹងខ្សែដើមហ្នឹងមានក្រហមខៀវលឿងឥឡូវក៏មានដូចគ្នាបាទក្រហមនេះបាទខៀវលឿងហ្នឹងហើយបាទអឺតាមខ្ញុំឆែកមើលទៅបាទលួសពួកនេះវាមិនមែនជាស្ពាន់ទងដែងទេហ្នឹងហើយវាធ្វើដូចហ្នឹងណាតែវាជ្រលក់ពណ៌ក្រហមឲ្យដូចទងដែងវាប្រភេទដេរ៉ាខ្ញុំបានកោសមើលមិនតិចជ្រុងនេះបន្តិចហើយបាទឃើញថាពណ៌សនេះនេះឃើញណាបាទហើយតែអញ្ចឹងខ្ញុំផ្សាអត់កើតទេសាតកើតមានន័យថាយើងចងរុំចងវាហើយយកបាទយកអានេះអាសបករួញរលភ្លើងនេះទៅយករលភ្លើងនេះរលវាហ្នឹងហើយអូខេកុំអីខូចពេលវេលាឥឡូវខ្ញុំគិតថាខ្ញុំបែងបាទខ្ញុំកាត់វាជា3ឈុត3ឈុតហ្នឹងគឺក្នុងមួយឈុតអឺទាំងអស់ហ្នឹងវងទាំងអស់ហ្នឹងវា36ដុំបាទ36ដុំអញ្ចឹងទៅហ្នឹងហើយឥឡូវខ្ញុំមកបែងជា3ឈុតហ្នឹងគឺ12ដុំបាទអូខេ12ដុំខ្ញុំត្រូវកាត់វាចេញ12ដុំសិនហ្នឹងហើយអឺតែមកខ្ញុំទាញកាមេរ៉ាចុះបន្តិចឲ្យមើលឃើញច្បាស់ណាហ្នឹងហើយហាងតឹងតិចអឡៃតួរ៉ាន់ទីមកបាទខ្ញុំនឹងរាប់វាឲ្យវាចាប់ដើមតាំងពីបកគោលនេះមកបាទចាប់ដើមពីនេះមកណ៎ណៃគឺនេះកតុយវាណាដល់នេះដល់វាតហ្នឹងកតុយវាបែរនេះមកជុំវិញមកគឺក្បាលវាបែរនេះទៅជុំវិញចេះមកហើយមកចប់ទៅណា3ខ្សែ3ដុំហ្នឹងហើយ3ដុំហ្នឹងក៏ហមខៀវលឿងហ្នឹងវាមករួមគ្នានៅនេះទាំងអស់ហើយតែអញ្ចឹងខ្ញុំគិតថាខ្ញុំកាត់រួចខ្ញុំយកខ្ទុយឈុតក្នុងខ្ទុយមកឈុតហ្នឹងខ្ញុំតបជាប់គ្នាដូចគ្នាតែខ្ញុំយកក្បាលវាមករួមទៅនៅនេះទាំងអស់ដូចគ្នាវិញឥឡូវខ្ញុំធ្វើម៉េចខ្ញុំដោះអានេះបានអត់ទេនេះបាទដូចវាបាទដូចវាដើម្បីបញ្ជាប់ឥឡូវសាកមើលតើបានដោះបានតើនេះអូខេតែចេះឃើញណាអ្នកបងនេះ
ដល់កតុយខាងនេះជាប់គ្នា3ខ្សែនេះអានេះ1 2 3ហ្នឹងហើយអញ្ចឹងចាប់ដើមកាត់តែម្ដងតែញ៉ាំរាប់អញ្ចឹង1 2 3 4 1 2 3 4 5 6 7 8 9 10 11 12អូខេ12 12ដុំនៅប្លោះនេះបាទទៅទៀត1 2 3 4 5 6 7 8 9 10 11 12បាទនៅប្លោះនេះហ្នឹងហើយ12ប្លោះនេះហើយតែអញ្ចឹងនៅសល់12ទៀត1 2 3 4 5 6 7 8 9 10 11 12អូខេបាទ12កតុយនេះវិធីកាត់បងប្អូនវាមក3ខ្សែ3ខ្សែពោះមកប្រឡោះវា3ដុំណាហ្នឹងហើយ3ដុំដូចខ្ញុំប្រាប់មិញហ្នឹងវាមកដុំពណ៌អញ្ចឹងហ្នឹងហើយមកប្រឡោះ3ដុំមកប្រឡោះដាច់ឆក់ហ្នឹងដាច់ស្រូបហ្នឹង3ដុំ3ដុំអឺបបាក់និយាយ3ដុំលួសអូខេខ្ញុំគិតថាខ្ញុំកាត់តនេះចោះដុំទី1នេះទី1ទី2ទី3កាត់ចេះទៅបាទដុំទី1ដុំទី2នៅនេះបាទដុំទី2ដុំទី3ហ្នឹងត្រួតគ្នាហ្នឹងអូខេបាទអានេះកតុយរបស់វាខ្វះលាលាមកជុំសិនអញ្ចឹងយើងលាចេញមកជុំមកបាទបាទនេះមើលនេះមើលខ្ញុំកោសឲ្យមើលបងឃើញសអត់ហ្នឹងសស្អាតវាធ្វើដូចទង់ដែរអញ្ចឹងតែការពិតមិនមែនផងបើយកបាទឥឡូវកតុយ3នេះបាទកតុយ3នេះកតុយ3នេះគឺកោះសិនទៅកោះមកជាប់គ្នា3ហ្នឹងមកជាប់ទុយគ្នាក្នុងក្បាលវាមានហើយណែ1 2 3ហើយអញ្ចឹង1 2 3ខ្ញុំវាស់ឲ្យមើលកោះបន្តិចចឹងទៅវាស់ជាប់ទៀតឥឡូវដុំទីដុំទី3ចុចនេះ1កតុយវាតាណាអូខេហើយបើយើងចុចអានេះវាអត់ដល់គ្នាទេបាទមកខាងចុចទី3មកខាងចុចទី2វាអត់ដល់គ្នាទេខាងទី3មកខាងទី1ក៏អត់ដល់ដែរក
កតុយអ្នកណាក៏បានដែរនោះឥឡូវកដាលអូខេទី1នោះទី1ជាប់អូខេឥឡូវខ្ញុំបញ្ជាក់គ្នាអញ្ចឹងអត់ទាន់កោះផងអូខេកតុយនេះយើងជាប់គ្នាអញ្ចឹងមានន័យថាយើងបានមកឈុតហើយបាទយើងបានមកឈុតហើយបាទ1 2 3 4 5 6 7 8 9 10 11 12មកឈុតបាទមកឈុតវាយើងបញ្ជាក់ទៅខ្សែអត់បានជាប់រួចស្រោបវាទៅក៏បានដែរហើយតែអញ្ចឹងយើងចង់តេសមើលតើវាជាប់គ្នានៅខាងណាហើយចង់តេសអានេះមកបាទក្បាលខាងនេះតេសមកតើវាជាប់គ្នាអស់ណាអូខេជាប់អស់ហើយបាទទុកសិនអាននេះកាត់តិចតាអាននេះដូចគ្នាបាទខាងនេះដូចគ្នាធ្វើអញ្ចេះណាបងប្អូនអាកតុយ3នេះណាកតុយ3ដែលយើងកាត់សល់ពីខាងនេះមកហ្នឹងយើងយកបាទទី1នេះហ្នឹងហើយដុំទី1នេះទៅបញ្ជាប់ផ្ញើជាមួយបកគោលដុំទី1ដូចគ្នាបាទដុំទី2យើងទៅផ្ញើជាមួយបកគោលដុំទី2ដូចគ្នាកោកដាលបាទយើងធ្វើអញ្ចឹងរហូតគេឥឡូវយើងទុកនេះសិនចាំជាប់ខ្សែភ្លើងទៅហ្នឹងហើយចាំដាក់ខ្សែភ្លើងទៅជាប់ឥឡូវខ្ញុំរាប់កាត់បន្ត1 2 3 4 5 6 7 8 9 10 11 12 12អញ្ចឹងខ្ញុំកាត់ប៉ុណ្ណេះទៀតដូចគ្នាអា1 2 ទៅណាកាត់ហាងចូលក្នុងតិចកាត់នេះមកទៅហើយអាំងស្រាវអានេះចេញមកជុំមកជុំអូខេនេះយើងស្រាវចេញមកមកជុំមកហើយតែអញ្ចឹងណាដូចគ្នាអានេះឈុតនេះណាបាទនឹងហើយឈុតនេះនេះ12ហើយតែអញ្ចឹងអានេះយើងតជាប់គ្នាទៀត3ហ្នឹងយើងជាប់គ្នាទៀតខេខ្ញុំកោះសិនអូខេកោសរួចហើយសោះស្គូសោះស្អាតណាបងប្អូនមានលួសប៉ុណ្ណឹងយើងរុំសាថ្មីក៏បានដែររុំជុំបើថាយើងចង់រុំសាថ្មីបើថាបំពេអាទិត្យយើងរុំមកយើងរុំយើងបន្ថែមលួសឲ្យធំជាងដើមតែជុំធ្វើម៉េច
ជុំវាឲ្យដូចដើមឬច្រើនជាងដើមកាន់តែល្អឲ្យតែប្រឡោះដាក់អស់ណាប្រឡោះវាណាហ្នឹងហើយឥឡូវខ្ញុំតខ្ទុយនេះជក់គ្នានេះទុកទៀតតខ្ទុយជក់គ្នាតិចសិនណាឃើញថាយើងបានពីរឈុតហើយបាទអានេះមួយឈុតហ្នឹងហើយនេះវាមានក្បាលហើយហ្នឹងហើយហើយបើអាចឈុតនេះបាទឈុតនេះអាចឈុតនេះទៅយើងតហើយណាតជាប់ហើយចាំយកនេះទៅផ្ញើនៅក្បាលនេះអូខេហើយអានេះដូចគ្នាយើងមិនបាច់ធ្វើអីទៀតទេពូកតុយវាគេតមករួចស្រេចហើយ3ឈុតអឺខ្ញុំគូឲ្យមើលនេះសំបែកនេះអូមកឈុតហ្នឹងហើយបាន3 1 2 3បន្ថែមអំពាមួយជា3អាហ្នឹងណាមកចាប់ដើមពីខាងណាមកគេចាប់ដើមពីនេះរូលវាសិនយើងផ្ដេកទុកក្នុងតើអូខេយើងរួមមើលទៅគិតថាវាជាប់ហើយក៏ដាក់ស្រោមទៅតែហ្នឹងហើយពូវាយើងសាកកើតហ្នឹងហើយវាប្រភេទអឺទុងដែងណាអឺទុងដែងប្រភេទអេរ៉ាអឺវាទៅជាទុងដែងសាកកើតអេរ៉ាសាកកើតយ៉ាងទៅណោណាបត់វាទៅដែលចូលក្នុងមកហើយតែអញ្ចឹងអស់ហើយឥឡូវខ្ញុំយកនេះទៅរួមជាមួយខ្នេះហើយខ្ញុំយកទៅផ្ញើមកទៅវាមកជុំទៅឲ្យទៅវែងតិចបាទងដូចគ្នានេះមេវាតែហ្មងណាអូខេ1 2 3 1 2 3ទី1ដាក់ខ្ញុំកោសសិនHome.
យើងផ្សារអត់កើតបានតអញ្ចឹងណាចាំខ្ញុំបន្តជាមួយនេះទៀតដាក់ទំនឹងសិនទៀតពីដកមកជុំសិនចាំតរួចសិនរុំទៅវិញលាន់ឡានដឹកដីនៅលើស្ពានស្ពានឆ្លងសមុទ្រណែឆ្លងអូសមុទ្រហ្នឹងនៅក្បែរតំបន់ផ្ទះហ្នឹងម៉ូតូឡានពេញហ្នឹងលើក្បាលហ្នឹងដាក់រុំទៅវិញទៅទៀតយ៉ាងស្អាតតើកាត់ឲ្យស្មើគ្នាបាទនៅសល់មកឈុតទៀតសល់មកឈុតទៀតទីបាទឥឡូវមកចាក់ដើមតមិញហ្នឹងគឺទូសាកាមេរ៉ាហ្នឹងហើយកាមេរ៉ាអស់ថ្មថ្មលើចុងកាន់មកចឹងនេះយើងមើលទិញថ្មមកបន្ថែមទៀតហ្នឹងហើយបានបិទប្រហែលជា1ម៉ោងដែរសាកថ្មសាកថ្មវាហ្នឹងហើយឥឡូវចាប់ដើមបន្តហ្នឹងហើយខ្ញុំគិតថាខ្ញុំមិនបាច់វៀងទៅខាងនេះទៅទេព្រោះខាងនេះវាជិតជាងទៅខាងនេះមកតែគ្រាន់តែពណ៌ឲ្យវាដូចដើមទៅបើចាប់ដើមតែម្ដងហ្នឹងហើយខ្ញុំកោះសិនចូលគ្នានឹងហើយវីដេអូនេះនឹងវិញតិចបងប្អូនតែឲ្យតែខ្ញុំជាយើងធ្វើលំអិតខ្ញុំចង់ឲ្យបងប្អូនមើលហើយចេះធ្វើដែរអញ្ចឹងណានឹងហើយហើយនិយាយចំពោះបងប្អូនគាត់ចេះហើយអាហ្នឹងបាទយើងថាអីទេចេះទៅល្អហើយអញ្ចឹងណាតែបើថានេះចំពោះបងប្អូនទន់ចេះហ្នឹងបាទមើលជានឹងហើយជាគំរូបានបាទធ្វើតាមនឹងបាន
អាហ្នឹងខ្ញុំព្យាយាមធ្វើវីដេអូដែលថាលំអិតតែម្ដងណាហ្នឹងហើយចង់និយាយថាធ្វើទៅបងប្អូនមើលទៅគឺចេះធ្វើដែរទៅអញ្ចឹងណាហ្នឹងហើយវិធីកាត់តបាទវិធីកាត់តខ្សែម៉ូទ័របាទធ្វើឲ្យមានកម្លាំងអំពែឡើងវិញខ្ញុំក៏មកធ្វើវីដេអូចែកម្លេចណាណាចំណេះដឹងអ្វីទៅថាខ្ញុំបាទដឹងមកប៉ុណ្ណឹងខ្ញុំក៏ចែកម្លេចបានប៉ុណ្ណឹងបើថាខ្ញុំចេះដឹងអ្វីដែលថ្មីថ្មីសំខាន់សំខាន់ទាំងនឹងទៀតខ្ញុំក៏នឹងអាចចែកម្លេចអ្វីដែលថាសំខាន់ទាំងនឹងទៀតទៅឥឡូវខ្ញុំបានប៉ុណ្ណឹងខ្ញុំក៏ចែកឲ្យប៉ុណ្ណឹងទៅបាទតែលាក់បាំងស្អីរុំជាប់គ្នាទៅសាយញ៉ាលួសនេះពេលយើងស្រាវចេញមកដូចថាវានេះបន្តិចតួចអីវាមិនអីទេជុំវាណាវាបាត់បងវាអត់ស្ូវដូចថាបាត់បងដែរតែវាបាត់បងអត់ស្ូវយល់ហ្នឹងហើយវាមិនឃើញលទ្ធផលប៉ុន្មានវាបាត់បងមែនតែវាអត់មានឃើញលទ្ធផលច្បាស់ថាបាត់ប៉ុណ្ណេះប៉ុណ្ណោះបាត់បន្តិចតួចឯងខ្ញុំធ្វើលក់មុនហ្នឹងគឺពាក់ច្រើនទងដែងដែរទំឃើញមួយហ្នឹងហ្នឹងហើយទំជួបដែរទំដឹងថាអូវាមានប្រភេទនេះដែរតើ
ខ្ញុំស្មានតែមានតែពួកឧបករណ៍ថោកថោកតិចតូចទេមកដាក់ចូលក្នុងចេះទៅឥឡូវឧបករណ៍ដល់ថ្នាក់ម៉ាស៊ីនបោកខោអាវហើយតែពេលយើងវាស់ទៅវាដល់គ្នាទាំងអស់បងប្អូនវាដល់គ្នាកតុយពួកវានេះណាបាទលឿងបាទលឿងក្រហមអីវាដល់គ្នាអាលឿងខៀវក៏ដល់គ្នាហើយខៀវក្រហមក៏ដល់គ្នាដែរដល់ទាំងអស់តែបើយើងវាស់ទៅយើងមើលអាមីលីអូមវាយើងវាស់អូមវាឃើញតូចហ្នឹងវាឃើញដូចថាវាឃើញអត់ស្អីច្បាស់ហ្មងតែវាចេញបន្តិចហ្នឹងហើយអូខេហើយយើងដាក់យោតប្រភេទនេះបងប្អូនហ្នឹងហើយអូនមើលឃើញបាទចាំមកអូខេយកប្រភេទនេះបងប្អូនឃើញសញ្ញាទៅកន្លងដែរនេះគឺសញ្ញានេះភ្លើងគេហៅភ្លើងឆ្លាស់ហ្នឹងហើយភ្លើងចរន្តឆ្លាស់ហ្នឹងគឺប្រភេទភ្លើង AC បងប្អូនភ្លើង AC ចរន្តឆ្លាស់ណាហើយតើកាលណាវាចូលទៅចរន្តឆ្លាស់ហ្នឹង3ហ្នឹងហើយយើងដាក់ណាក៏បានដែរខ្សែ3នេះណា3ពណ៌នេះយើងដាក់ចូលទៅកូនណាក៏បានដែរឆ្លាស់គ្នាមិនខ្ចីដែរហើយវាចេញមកប្រភេទចរន្តបាទចរន្ត AC ADC វិញចរន្តជាប់គេហៅចរន្តជាប់ហើយដែរបូកដកណានេះដកនេះបូកហើយចរន្តជាប់បាទហើយអានេះវាអំពែវា100អំពែហ្នឹងហើយតែយើងត្រូវមានដែកជាដែកដេរ៉ាដែលថាមានក្បាលកំពែងកំាំងនោះហ្នឹងហើយនេះមូលជាមួយដែកជាទៅហើយក៏ឆ្លងកាត់ចេញមកយើងកាត់ជាភ្លើង DC ភ្លើង DC ហ្នឹងគឺមានបុកដកហើយមានបុកដកអញ្ចឹងទៅយើងក៏ទៅជាប់ស្អីក៏ដែរបាទជាប់អីក៏ដែរក៏បានដែរឧបករណ៍ឆាចក៏បានអីក៏បានដែរហើយអានេះក៏យកដែរបាទយកដូចគ្នាតែមានតែជើង4ចូល2ចេញ2បាទហើយតែអញ្ចឹងយើងត្រូវប្រើអានេះវិញព្រោះយើងខ្សែ3ណាអូខេបងប្អូនហ្នឹងហើយគឺរួចអស់ហើយហ្នឹងហើយរួចរាល់ហើយវីដេអូនេះក៏យ៉ាងវែងបាទយ៉ាងវែងឥឡូវចាំខ្ញុំធ្វើវីដេអូតេសមកមកឃ្លីបទៀតហ្នឹងហើយមកឃ្លីបទៀតបើយើងធ្វើទាំងអស់អញ្ចឹងទៅវាវែងវែងពេកអញ្ចឹងចាំបងប្អូនចាំតាមមើល EP 3បាទ EP 3គឺភាគ3ចុះហ្នឹងហើយខ្ញុំចង់ធ្វើលម្អិតតែម្ដងបាទអូខេអរគុណច្រើន